សួស្តីអ្នកនរគ្នាជួបគ្នាជាមួយនឹងខ្ញុំសាជាថ្មីថ្ងៃនេះដែរខ្ញុំនឹងមកសម្រាយរឿង My Dear Lady ភាគ3ហើយគ្នាយើងក៏ភ្លេចមើលដល់ចប់ណាភាគ3នឹងគេថាល្អមើលខ្លាំងមែនតើអញ្ចឹងឲ្យយើងចូលសាច់រឿងរបស់យើងតែម្ដងកុំនៅនិយាយអ្វីផ្សេងនាំតែតប៉ែទេរឿងរបស់យើងមកដល់កន្លែងដែលឆឹងលីនាំលីនសុនសុននឹងមកទិញកៅអៅហើយលីនសុនសុនរបស់យើងនឹងបានលក់កៅអៅច្រើនខ្លាំងមែនតើដើម្បីឲ្យឆឹងលីមើលថាមួយណាស្អាតមិនស្អាតអីចឹងណាហើយបែកឆឹងលីនឹងគេថាកវីក្បាលរហូតគេមានន័យថាអត់ស្អាតអញ្ចឹងឲ្យគេថាលីនសុនសុននឹងបានលក់កៅអៅអស់ចង់មកហាងហើយឆឹងលីគេនៅតែកវីក្បាលរហូតហើយឆឹងលីនឹងក៏បានប្រាប់ទៅអ្នកលក់ថាឲ្យខ្ចប់កៅអៅដែលលីនសុនសុនឡំបាញ់មាញ់ហ្នឹងទាំងអស់ទៅគឺគេទិញយកទាំងអស់ចឹងណាអាពេលគេឡកវីក្បាលរហូតថាអត់ស្អាតឥឡូវយកទាំងអស់លីនសុនសុនទៅពេលដែលនាងលឺចឹងឲ្យគេថានាងនឹងសប្បាយចិត្តខ្លាំងមែនតើហើយនាងនឹងក៏បានសុំឲ្យឆឹងលីនឹងបដូរកៅអៅខ្លះយកជាលុយវិញព្រោះថានាងត្រូវការលុយចឹងណាតែឆឹងលីគឺអត់ព្រមទេដោយសារតែចំនួនការរបស់គាត់មិនអាចស្លៀកពាក់កៅអៅដូចយាយចាស់អីចឹងទេហើយលីនសុនសុនរបស់យើងនឹងគេថាគេខឹងគេងគេខឹងថាគេស្លៀកពាក់ចឹងទៅដូចយាយចាស់អីចឹងណាបន្ទាប់មករឿងរបស់យើងក៏មកដល់មន្ទីរពេទ្យហើយឆឹងលីនឹងគឺគាត់នឹងបានមកមើលអ្នកដែលមើលថែផ្ទះរបស់គាត់ពីមុនហើយឆឹងលីមិនឲ្យលីនសុនសុននឹងឡើងទៅមន្ទីរពេទ្យនោះទេទោះឲ្យគាត់ជាអ្នកឡើងទៅអ្នកឯងក៏ឲ្យលីនសុនសុននឹងនៅចាំនៅក្នុងឡានចឹងណាព្រោះអត់មានការចាំបាច់ហើយលីនសុនសុនរបស់យើងនឹងគឺថាគាត់នឹងគឺត្រូវទៅមើលអ្នកជំងឺម្នាក់ដែរនៅក្នុងមន្ទីរពេទ្យនឹងចឹងហើយពួកគេទាំងពីរនាក់នឹងក៏បានចូលទៅក្នុងមន្ទីរពេទ្យទាំងពីរនាក់តែម្ដងទៅហើយលីនសុនសុនមិនដឹងថាឆឹងលីនឹងទៅមើលអ្នកណានោះទេហើយឆឹងលីក៏មិនដឹងថាលីនសុនសុននឹងក៏ទៅមើលអ្នកណាដែរបន្ទាប់មកក៏មកដល់បន្ទប់អ្នកជំងឺហើយអ្នកជំងឺដែលពួកគេមកមើលនឹងគឺថាតែមួយនោះទេគឺជាអ្នកថែផ្ទះឲ្យឆឹងលីនឹងឯងហើយគាត់មានឈ្មោះថាវិនហើយមូលហេតុដែលធ្វើឲ្យលីនសុនសុនស្គាល់ពូវិននឹងគឺដោយសារតែនាងនឹងបានមកសួរគាត់ពីទម្លាប់រស់នៅរបស់ឆឹងលីចឹងហើយបន្ទាប់ពីពួកគេជួយរបស់របរឲ្យពូវិនរួចហើយក៏បានដើរចេញទៅហើយឆឹងលីនឹងក៏បានឲ្យនាងបើកឡានទៅរោងចក្ររបស់គាត់ហើយនៅពេលដែលមកដល់រោងចក្រនឹងគេថាឆឹងលីមិនឲ្យលីនសុនសុនចូលទៅក្នុងរោងចក្រនោះទេឲ្យនាងនឹងអង្គុយចាំនៅក្នុងឡានហើយយើងក៏បានឃើញអាប៉ែម៉ៃខេនឹងក៏បានចូលទៅក្នុងរោងចក្រដែរមិនដឹងជាទៅធ្វើអីនោះទេហើយចាប់ពីពេលនេះទៅគឺថាពួកគេនឹងអាកំបាំងខ្លាំងមែនតើគឺថាធ្វើអីលាក់អញ្ចឹងណាអត់ឲ្យពីណាដឹងនោះទេហើយឆឹងលីគឺថាទៅរោងចក្ររាល់ថ្ងៃតែម្ដងអត់ដែលខានមួយថ្ងៃណាទេអញ្ចឹងហើយនៅពេលនេះគឺថានៅពេលយប់ហើយអាប៉ែម៉ៃខេនឹងក៏បានដើរចេញពីរោងចក្របាត់ទៅហើយគេនឹងក៏បានបិទភ្លើងរោងចក្រផងដែរហើយឆឹងលីគឺថានៅក្នុងរោងចក្រនៅឡើយទេហើយដើរចេញមកពីក្នុងបន្ទប់រោងចក្រមកគឺថាអស់រួចតែម្ដងមិនដឹងថាមានបញ្ហាអីនោះទេផ្លេចថាអាប៉ែឆឹងលីនឹងខ្លាចងឹតហើយនៅពេលនេះគឺថាគេនឹងបានសម័យគឺថាទៅឃើញស្អីសាននោះទេមិនដឹងថាឆឹងលីនឹងគាត់ធ្លាប់មានរឿងអ្វីពីមុននោះទេបានជាគាត់បែបហ្នឹងបន្ទាប់មកគេក៏ខំមកលីនសុនសុននឹងឲ្យទៅជួយគេផងហើយនៅពេលដែលលីនសុនសុនចូលម្ដងហ្នឹងគេថាគេនឹងអង្គុយកវៀនតែម្ដងដើរតាណាអត់រួចនោះទេហើយលីនសុនសុនរបស់យើងនឹងក៏បានគ្រាគេដើរមកចូលក្នុងឡានទៅហើយនៅពេលដែលមកដល់ផ្ទះលីនសុនសុនគេថានាងនឹងឆ្ងល់ខ្លាំងមែនតើដេកមិនលក់បក់ក៏មិនលហើយដែរព្រឹកឡើងនេះក៏បានទៅជួយជាមួយនឹងជូឈួនហើយក៏ប្រាប់ទៅជូឈួនថាឆឹងលីមួយរយៈហ្នឹងគេថាអាសាទៅរោងចក្រខ្សែធនខ្លាំងមែនតើមិនដឹងជាទៅធ្វើអីនោះទេពួកគេគឺអាចកំបាំងខ្លាំងណាស់ជូឈួនក៏និយាយថាយើងមិនបាច់ខ្វល់ពីគេទេយើងខំធ្វើការយើងឲ្យតែល្អទៅបន្ទាប់មកពួកគេទាំងពីរនាក់ហ្នឹងក៏នាំគ្នាស៊ីត្រាវគឺថានិយាយដើមគេហ្នឹងឯងជូឈួនក៏សួរទៅលីនសុនសុនថាឆឹងលីហ្នឹងគេស្រឡាញ់ស្រីឬក៏ប្រុសលីនសុនសុនឆ្លើយថាស្រឡាញ់ស្រីស្រឡាញ់ប្រុសមិនកើតប្រើខ្លាញ់ជូឈួនហ្នឹងក៏សួរទៀតថាតើឯងហ្នឹងធ្លាប់ឃើញរាងកាយរបស់គេអត់គេថាយាយប៉ែហ្នឹងខូចខ្លាំងមែនតើសួរមិនទេហើយលីនសុនសុននេះក៏បានសម័យទៅពេលដែលឆឹងលីចេញមកពីបន្ទប់ទឹកក៏ឲ្យគេបានឃើញអីចឹងណាហើយគេហ្នឹងក៏បានញញឹមហើយនៅផ្លឹកអ្នកឯងអីចឹងទៅហើយជូឈួនហ្នឹងក៏បានហៅនាងឡើងពីម៉ាត់បាននាងឆ្លើយបាននាងដឹងខ្លួនវិញគេថាពីរនាក់រោគចិត្តដូចគ្នាតែម្ដងជូឈួននៅពេលដែលឃើញលីនសុនសុនអញ្ចឹងហើយបាទគឺគេថាគាត់ហ្នឹងប្រអាប់យកតែម្ដងថាឯងហ្នឹងបានធ្វើអីខ្លះជាមួយនឹងឆឹងលីអីចឹងណាគេថាស៊ីត្រាវគេសាហាវតែម្ដងបន្ទាប់មករឿងរបស់យើងក៏កាត់មកដល់កន្លែងប្រជុំហើយបន្ទាប់ពីប្រជុំរួចហ្នឹងឆឹងលីក៏បានបបួលអេរិចទៅញ៉ាំអីនៅក្រៅចឹងណាអេរិចគាត់ក៏បដិសេធថាគាត់នឹងមានណាត់រួចហើយគឺណាត់ជាមួយនឹងលីនសុនសុនរបស់យើងនឹងឯងតែលីនសុនសុននាងមិនដឹងនោះទេហើយអេរិចនិយាយទៅកាន់ឆឹងលីថាសូមខ្ចីលីនសុនសុននឹងមកយប់ម៉ោង12យប់ចាំគេសងវិញចឹងណាហើយលីនសុនសុននាងមិនដឹងអីនោះទេហើយឆឹងលីនឹងក៏បានយកព្រមជាមួយនឹងអេរិចហើយគេនឹងក៏ដើរចេញបាត់ទៅហើយលីនសុនសុននិងអេរិចក៏មកដល់ភោជនីយដ្ឋានមួយកន្លែងហើយការណាត់ជួបនេះអេរិចគឺទទួលការពឹងពាក់ពីជូឈួននោះទេជូឈួនក៏ថានាងនឹងគឺចាំជួយលីនសុនសុនពីក្រោយរហូតតែម្ដងហើយនាងធ្វើអញ្ចឹងគឺនាងចង់ឲ្យគេមើលមកពីក្រៅមកថាលីនសុនសុននឹងមានខ្នងបង្អែកធំដើម្បីកុំឲ្យគេធ្វើបាបលីនសុនសុននៅកន្លែងការងារអញ្ចឹងណាហើយនៅពេលនេះឆឹងលីគេក៏បានមកភោជនីយដ្ឋាននឹងដែរមកជាមួយនឹងតារាស្រីដែលមានឈ្មោះថាជីនហួយហើយបន្ទាប់ពីពួកគេញ៉ាំអីរួចពួកគេក៏បានដើរចេញមកខាងក្រៅហើយក៏បានជួបគ្នាផងដែរហើយឆឹងលីក៏បានណែនាំកញ្ញាយិននឹងឲ្យស្គាល់អេរិចជាមួយនឹងលីនសុនសុនអញ្ចឹងណាហើយលីនសុនសុននាងក៏លីអេរិចថាត្រូវជូនឆឹងលីទៅផ្ទះតែអេរិចក៏បានទាញនាងមកវិញរួចក៏និយាយថាមិនទាន់ដល់ម៉ោងត្រូវទៅនោះទេគេបានសុំឆឹងលីថាតោះពាក់កណ្ដាលយប់ឥឡូវមិនទាន់ពាក់កណ្ដាលយប់ផងហ្នឹងហើយយើងមើលទៅមុខរបស់ឆឹងលីទៅបាទក៏ថាមិនស្រស់នោះទេមុខគេនឹងគឺមិនចង់ឲ្យលីនសុនសុននឹងទៅជាមួយនឹងអេរិចតែម្ដងឆឹងលីក៏និយាយថា
មិនទាន់ដល់ម៉ោងនោះទេទៅដល់លេងឲ្យសប្បាយទៅហើយអេរិចក៏បានគេក៏លីនស៊ុនដើរចេញទៅហើយលីនស៊ុនជាមួយនឹងអេរិចក៏បាននិយាយគ្នាលេងនៅក្នុងឡានអីចឹងទៅចំណែកឯឆឹងលីនេះវិញគេថាអង្គុយចាំលីនស៊ុនដូចអង្គុយចាំម៉ែមកពីផ្សារចឹងបាទគេថាគេនឹងផ្ទះសារខ្លាំងមែនតើចង់ឲ្យតែលីនស៊ុនមកផ្ទះលឿននោះទេហើយលីនស៊ុននឹងអេរិចក៏មកដល់កន្លែងមួយហើយពួកគេនឹងក៏បានស្រែកខ្លាំងដើម្បីឲ្យធូរចិត្តចឹងណាហើយពួកគេនឹងក៏បាននិយាយរឿងក្នុងចិត្តប្រាប់គ្នាទៅវិញទៅមកហើយនិយាយរឿងលេងសប្បាយអីចឹងទៅហើយបន្ទាប់ពីនិយាយគ្នារួចអេរិចក៏បានជូនលីនស៊ុនត្រឡប់ទៅផ្ទះវិញផងដែរហើយចំណែកឯឆឹងលីនេះវិញគេថាគេនឹងមិនទាន់ដេកនោះទេយប់ជ្រៅហើយគឺគេនឹងអង្គុយចាំលីនស៊ុននោះហើយគេនឹងគេថានៅមើលទូរទស្សន៍នោះតេឡេគេចុចម៉ែចុចគេថាមើលអីក៏មិនសប្បាយចិត្តដែរដោយសារតែលីនស៊ុននឹងមិនទាន់មកផ្ទះហើយនៅពេលនេះលីនស៊ុននាងក៏បានមកដល់ផ្ទះហើយគេនឹងក៏បានទៅលួចមើលផងដែរគេថាមនុស្សលួចស្រឡាញ់គេតែប៉ុណ្្នឹងឯងហើយគេនឹងក៏បានរត់មកអង្គុយវិញធ្វើដូចជាគ្មានរឿងអីកើតឡើងចឹងធ្វើដូចជាគេនឹងគឺមិនព្រួយបារម្ភពីលីនស៊ុននេះចឹងណាហើយនៅពេលដែលលីនស៊ុននាងដើរចូលមកគេថានាងនឹងសប្បាយចិត្តខ្លាំងមែនទែនហើយឆឹងលីនឹងគេក៏បាននិយាយដៀបតាមថាមនុស្សអាយុប៉ុណ្ណេះហើយមានស្នេហាប្រយ័ត្នគេបោកវើយបន្តមកទៀតឆឹងលីគេមិនទាន់ចូលដេកនោះទេគេនឹងក៏បានមើលរឿងខ្មោចម្នាក់ឯងអីចឹងណាហើយគេថាគេខ្លាចពេកនឹងក៏ឲ្យលីនស៊ុននឹងមកឈរកំដរគេមើលគេថាគេនឹងខ្លាចខ្មោចនោះទេប៉ុន្តែគេចូលចិត្តមើលរឿងខ្មោចលីនស៊ុនក៏សួរទៅឆឹងលីថាលោកខ្លាចខ្មោចមែនទេបានឲ្យខ្ញុំមកកំដរឆឹងលីគេនិយាយថាគេមិនខ្លាចខ្មោចនោះទេតែគេចង់មើលពីរនាក់ហើយនៅពេលដែលដល់វគ្គខ្មោចចេញមកនឹងគេថាគេនឹងអោបខ្នើយផងអោបភួយផងបាទគេថាខ្លាចម៉ែខ្លាចអីហើយនិយាយប្រាប់គេថាគេនឹងសិតតែអត់ខ្លាចខ្មោចអីណាអើយលោកហើយលីនស៊ុននាងឃើញចឹងហើយនាងក៏បានយកទូរស័ព្ទមកលួចថតផងដែរហើយលីនស៊ុននាងនឹងលួចសើចចង់ងាប់អីប៉ុន្តែមិនហ៊ានសើចលឺនោះទេខ្លាចឆឹងលីដឹងចឹងណាហើយរឿងរបស់យើងក៏កាត់មកដល់ជួឈួនជាមួយនឹងអេរិចនាងមកតែអេរិចគឺភ្លឹកក៏ហើយនាងក៏និយាយថាបើស្រឡាញ់លីនស៊ុនសារភាពប្រាប់នាងទៅគេថាគេនឹងក៏ចាំគាំទ្រពីក្រោយរហូតអេរិចក៏និយាយថាល្អតើហើយគេនឹងក៏បានសួរទៅជួឈួនវិញថាការបាននាងយកគូសកលអង្គគេកុំនៅយូរពេកប្រយ័ត្នគេយកដាក់សារមន្ទីរជួឈួនក៏និយាយថាគេមិនភ័យនោះទេដោយសារតែគេនឹងគឺមិនខ្វះប្រុសញ៉ែនោះទេគេថានាងចង់យកពេលណាក៏បានដែរឆឹងលីនៅពេលនេះគេនឹងក៏បានភ្ញាក់ពីដេកហើយក៏បានឃើញលីនស៊ុននឹងឈរទម្លាក់សក់មកមុខម៉ែគេស្មានតែខ្មោចចឹងមានណាគេភ័យឡងរត់ពេញផ្ទះតែម្ដងហើយលីនស៊ុនរបស់យើងនឹងនាងមិនដឹងអីទេហើយនាងក៏បានសួរខ្លួនឯងថាមានរឿងអីហ្នឹងគេថានាងអង្គុយដេកពេករឿងរបស់យើងក៏កាត់មកដល់ក្នុងក្រុមហ៊ុនហើយយើងក៏បានឃើញម៉ាក់របស់ឆឹងលីនឹងនឹងជំនួយការរបស់គាត់ជាច្រើនអ្នកបានមកក្រុមហ៊ុនរបស់ឆឹងលីហើយគាត់នឹងក៏បានអង្គុយទួលមុខឆឹងលីផងដែរហើយឆឹងលីក៏ស្នើសុំម៉ាក់របស់គាត់ឲ្យជំនួយការរបស់ម៉ាក់គាត់នឹងចេញទៅខាងក្រៅឲ្យអស់គាត់ចង់និយាយទៅពីអ្នកម៉ាក់គាត់ចឹងណាហើយម៉ាក់របស់គាត់ក៏បាននិយាយថាឲ្យគាត់នឹងបោះបង់ចោលក្រុមហ៊ុននឹងទៅឲ្យទៅគ្រប់គ្រងក្រុមហ៊ុនរបស់គាត់វិញដោយសារតែក្រុមហ៊ុនរបស់គាត់នឹងគឺគ្មានអ្នកគ្រប់គ្រងនោះទេហើយក្រុមហ៊ុនរបស់ឆឹងលីនៅក្នុងផ្នែករបស់គាត់គឺថាតូចខ្លាំងមែនទែនហើយក្រុមហ៊ុនរបស់គាត់គឺថារំដាប់ប្រទេសរំដាប់អន្តរជាតិអីចឹងហើយបានជាគាត់ឲ្យឆឹងលីទៅគ្រប់គ្រងហើយដោយសារតែគាត់នឹងគឺមានតែកូនប្រុសម្នាក់ទៀតឆឹងលីក៏បដិសេធគាត់មិនព្រមទៅគ្រប់គ្រងក្រុមហ៊ុនម៉ាក់របស់គាត់នោះទេគឺគាត់ចង់រស់នៅដល់ខ្លួនឯងមិនចង់ពឹងទៅលើទ្រព្យសម្បត្តិរបស់ឪពុកម្ដាយនោះទេគាត់ចង់រស់នៅដល់ខ្លួនឯងគាត់ចង់ធ្វើអីគឺធ្វើនោះហើយម៉ាក់របស់គាត់ក៏និយាយទៀតថាបើសិនជាឆឹងលីមិនព្រមបោះបង់ចោលក្រុមហ៊ុនតូចមួយនឹងទេគាត់នឹងរកវិធីធ្វើឲ្យក្រុមហ៊ុនរបស់ឆឹងលីនឹងខ្សែធនងើបមុខមិនរួចបណ្ដោយគេថាកូនគេអ្នកមានបាទគេថាចង់រកស៊ីអីដល់ខ្លួនឯងក៏ពិបាកដែរក៏មានសម្ពាធដែរហើយម៉ាក់របស់គាត់ក៏ដើរចេញទៅហើយឆឹងលីនៅពេលនេះគេថាគាត់នឹងពិបាកចិត្តខ្លាំងមែនទែនដោយសារតែចង់រស់ជាខ្លួនឯងនឹងគឺពិបាកទៅទៀតបាទតែម៉ាក់របស់គាត់លោកដៃហើយក្រុមហ៊ុនរបស់គាត់ប្រហែលជាខ្សែធនហើយភាគ3របស់យើងក៏ slash ត្រឹមតែប៉ុណ្ណេះសិនហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like និង subscribe ឲ្យខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីមុនគេពីខ្ញុំបាទហើយកុំភ្លេចចាំមើលភាគ4ផងអ្នកទាំងអស់គ្នាអរគុណបាយបាយ